ជំរាបសួរសួស្តីប្រិយមិត្តអ្នកអានសូមស្វាគមន៍មកកាន់ការសម្ដែងរឿងរបស់មីកាទីដោយថ្ងៃនេះផងដែរបន្តភាគរឿងមេតវិមរិយជូនប្រិយមិត្តអ្នកអានទស្សនាចង់ដឹងថាតើជីហ៊ុនរបស់យើងនេះសើបឃើញអ្វីខ្លះចំពោះឧបករណ៍ឬមួយក៏គាត់បោះបង់ចោលក្នុងការស៊ើបអង្កេតនោះដូច្នេះហើយចាំទស្សនាទាំងអស់គ្នាណានៅពេលដែលគាត់ត្រឡប់មកវិញគាត់ក៏បានឆែកមើលឯកសារក៏បានស្ដាប់លឺប៉ារបស់គាត់នឹងធ្វើសន្និសិទកសាយដែរគាត់ហាក់ដូចជាស្មុកស្មាញខ្លាំងមែនតើរំលឹកការពីអតីតកាលរបស់ជីហ៊ុនវិញ ទោះបីជាគាត់ត្រូវជួបជាមួយនឹងអព្ភគាត់តែគាត់ត្រូវបន្លំខ្លួនធ្វើជាមនុស្សដើមមិនស្គាល់គ្នាអេដមីនអាចដឹងចម្លើយនៅពីក្រោយរឿងនេះដែរតែថាជីហុនហើយនឹងប៉ារបស់គាត់នេះតែងតែលះបង់អំពីទំនាក់ទំនងរបស់ពួកគាត់ទាំងពីរហើយមុនពេលដែលជីហុនទៅផ្ទះប៉ារបស់គាត់នោះ ជីហុនឯងក៏បានដឹងរួចទៅហើយដោះសារគ្រារបស់គាត់នឹងក៏បានឆែកមើលស្វែងរកចោលឡើងទៅក៏បានឃើញថាស្លាកលេខនោះហជាស្លាកលេខរបស់បាគាត់ដែរយីជីនហឯងមានយកពូគេក៏បានចូលរួមក្នុងការស่อมកែកនោះដែរហើយយីជីនក៏បានប្រាប់ទៅការជីហ៊ុនថាជីហ៊ុនឯងថើបបបងចៅការស่อมកែកមួយនេះព្រោះថាជីហ៊ុនអាចស่อมកែកទៅលើឪពុករបស់ខ្លួនបានទេអារម្មណ៍របស់ជីហ៊ុនពេលនេះគឺវល់វល់ខ្លាំងមែនតា គាត់ករក៏បានបើកឡានហើយខលទូរស័ព្ទទៅកាន់ឪពុករបស់គាត់ដោយប៉ាណាត់ឪពុករបស់គាត់ណែញ៉ាំអីជាមួយគ្នាពួកគេក៏បាននាំគ្នាមកញ៉ាំមីមួយចានតែជីហ៊ុនណាបានប្រាប់តើប៉ាគាត់ថានៅពេលដែលកូនណានឹកប៉ាហើយកូនយំរកប៉ាមកតែងតើតែងមីនេះហ่าមកលួងកូនជារៀងរាល់លើកហើយកូនណាស្អប់មីនេះខ្លាំងណាស់ព្រោះវាតែងតែចំណุกកลายប៉ារហូតប៉ាគាត់លឺអញ្ចឹងហាក់ដូចជាណាត់កូនដែរហើយក៏បានសុំទូរស័ព្ទទៅកាន់ជីហ៊ុនន້ອງនាមគាត់ ប៉ាគាត់បានសួរតើតតទៅនឹងរឿងការងាររបស់ជីហ៊ុនតែមើលទៅជីហ៊ុនហាក់ដូចជាស្មុកស្មាញដល់ហើយតើមានអីហើយគាត់ជួយអត់ជីហ៊ុនក៏បានប្រាប់ទៅប៉ាថាខ្ញុំកំពុងតែស៊ើបលើមុននីតិស្លារបស់ក្រុមហ៊ុនឆយគីតេប៉ាគាត់សួរថាតើរឿងនេះមិនធនចាប់ទេឬជីហ៊ុនថានៅទេត្រូវឡប់មកមើលទៅពិគ្រោះឡើថ្ងៃនេះហជីហ៊ុនបានអញ្ជើញប៉ារបស់គាត់ដើម្បីស៊ើបអង្កេតតែនៅពេលដែលគាត់បើកទ្វារចូលទៅក្នុងបន្ទប់នោះ ពេលដែលគាត់បានឃើញមុខរបស់ប៉ាគាត់ភ្លាមគាត់នឹកឃើញកាលពីថ្ងៃនោះភ្លែតដោយប៉ារបស់គាត់បានសុំទៅកាន់គាត់ថាគាត់ធ្វើបរិញ្ញាបត្រយូរដែរហើយហើយអ្វីដែលគាត់ចង់ធ្វើក៏ដូចជាអ្វីដែលជីហ៊ុនកំពុងតែធ្វើពេលនេះប៉ុន្តែវាមិនងាយស្រួលដូចអ្វីដែលយើងគិតឡើយដូច្នេះពេលនេះអ្វីដែលគាត់ចង់បានពីជីហ៊ុនគឺចង់ឲ្យជីហ៊ុននឹងជួយគាត់ជីហ៊ុនណាក៏បានតបទៅវិញថា ជាម្ចាស់រះសារសម្ដីរបស់បាដែលបាបាននិយាយថាសង្គមមួយដែលមានយុត្តិធម៌គឺជាសង្គមដែលគ្មានអំពើពុករលួយហើយផ្ដោតឲ្យមនុស្សនៅភាពត្រឹមត្រូវពាក្យសម្ដីរបស់គាត់ទាំងអស់នេះគឺមានន័យថាគាត់អាចជួយបាគាត់ទេគាត់នៅតែសើបរឿងមួយនីតិស្លាស់នេះរដាលតឡប់មកពេលនេះវិញគ្រប់គ្នាឲ្យជីហូណាណែនាំខ្លួនទៅប៉ុន្តែបារបស់ជីហ៊ុនគាត់បាននិយាយថាបាច់ណែនាំខ្លួនអីទេព្រោះគាត់បានដឹងហើយជីហូណាបានអញ្ជើញគាត់ឲ្យចូលរួមនៅក្នុងការសើបអង្កេតហើយពេលនេះផងដែរគ្រប់គ្នាក៏បានចូលទៅក្នុងបន្ទប់សួរចម្លើយដែលជី ខោណាបាសួរទៅកាន់ប៉ារបស់គាត់ថាស្꾀ឆយគីតៃអត់ប៉ាគាត់ថាស្꾀ជីហុនបន្តសួរទៀតថាតើលោកធ្លាប់ជប់គេអត់ហើយចង់ក្រៅនៅពេលណាប៉ាគាត់ថាធ្លាប់ជួបប្រហែលជា3ឆ្នាំមុននៅក្នុងពិធីបောက်សម្ពោធជីហុនក៏បានសួរទៀតតើគាត់មានပြည့်ពួនជាមួយនឹងករណីមុនដីធី/អត់ហើយប៉ាគាត់មិនទាន់បានឆ្លើយផង អកប្រញ្ញាក៏បានចូលមករួចហើយឲ្យបញ្ឈប់ការសើបសួរនេះភ្លាមជីហុនក៏សូមពេសម្រាប់បំតាច់ពេលដែលគាត់ចូលទៅក្នុងបន្ទប់ត្រឹកទៅគាត់ដឹងច្បាស់តែម្ដងថាប៉ាគាត់នឹងមិនផ្លាស់ប្ដូរចិត្តឡើយប៉ាគាត់នៅតែការពារគ្នានេះរបស់គាត់ដដែលអញ្ចឹងហើយតើមានវិធីអីដើម្បីកែប្រែចិត្តរបស់ប៉ាគាត់នៅពេលដែលគាត់ចូលទៅវិញគាត់ក៏បានហើយសិភើមួយទៅឲ្យប៉ាគាត់តែគាត់ប្រាប់ថានេះគឺជាតនរណីទាំងអស់ដែលវាអាចធ្វើឲ្យប៉ាផ្លាស់ប្ដូរចិត្តបាន ត្រឡាប់ទៅមើលអ្នកដែលកំពុងតែឈរមើលនេះវិញពួកគាត់ទាំងអនខ្នីអភ័យណាព្រោះខ្លាចថាជីហុនើសើមកដល់ពួកគាត់ទៀតអញ្ចឹងហើយគាត់មានគម្រោងការមួយដែរនឹងទម្លាក់កំហុសទាំងអស់ទៅឲ្យបារបស់ជីហុនរួចហើយពួកគាត់ក៏នឹកគ្នាដាក់ចាក់ចឹងទៅហើយប្រេមទៅអ្នកនីកខាងក្នុងអត់ដឹងមែនជីហុននេះគេដាក់ប្រដាប់សោសម្លេងហើយគ្រប់គ្នាខាងក្នុងនេះក៏បានស្ដាប់ឮដែរដោយការដាក់កាសរបស់ពួកគាត់ជីហុនក៏បានប្រាប់ទៅបាគាត់ថាបាស្ដាប់ឮអត់នៅពេលដែលខ្ញុំចាប់ដ้ามសើបអង្កេតអ្នកដែលយកលយជាមួយនឹងបាពួកគេចាប់ដ้ามរត់ចោលបាម្ដងអ្នក ដំแหนតើគេទុកប៉ាចោលតាមអ្នកឯងហើយបើសិនជាប៉ាសហការជាមួយនឹងខ្ញុំខ្ញុំសន្យាថានឹងជួយប៉ាប៉ាគាត់នៅក៏ព្រមសហការទៅដោយជីហ៊ុនបានអញ្ជើញប៉ាគាត់មកដល់ការិយាល័យរបស់ខ្លួនតែម្ដងក៏បានសួរសំណួរទៅកាន់ប៉ាគាត់ថាតើឆ្អួយគីតேបានឲ្យលុយទៅសមាជិកសភីច្រើនអត់ប៉ាគាត់ថាច្រើនណាស់ច្រើនស្ទើរតែរាប់មិនអស់ទៅហើយនឹងជីហ៊ុនបានសួរថាតើមានបញ្ជីចិញ្ចោលអត់ប៉ាគាត់ថាមាននៅផ្ទះចាំពេលដែលគាត់ត្រឡប់ទៅវិញចាំគាត់នឹងប្រាប់ទៅឲ្យជីហ៊ុនប ពន្តែជីហុនណែអោយប៉ាគាត់ជឿជាក់ទៅលើគាត់ទៅគាត់គឺជាប្រញ្ញាឆ្នាំឆ្នាំផ្នែកខាងសើបបង្កេតនឹងតាមម្ដងគឺអាចល្អជាងអ្វីដែលប៉ាគាត់គិតជីហុនសង្កេតឃើញថាប៉ារបស់គាត់ដូចរៀងអស់កម្លាំងដែរហើយអញ្ចឹងគាត់បានប្រាប់ប៉ាថាអញ្ជើញទៅផ្ទះវិញសិនទៅគាត់ក៏បានជូនប៉ារបស់គាត់ចេញទៅខាងក្រៅដោយមុននឹងទៅដែលជីហុនត្រឡប់មកវិញគាត់បានប្រាប់ទៅកាន់ប៉ាគាត់ថានៅថ្ងៃអនាគត គាត់ចង់ខ្លាយជាកាក់ប្រញ្ញាដល់ល្អដូចជាប៉ារួចហើយគាត់កដាតឡាប់ទៅវិញប៉ារបស់ជីហ៊ុនសប្បាយចិត្តខ្លាំងណាស់ពេលដែលគាត់ចោះមកដល់កម្មចណ្ដាក៏បានឃើញគេបတ်អំពីប្រញ្ញាឆ្នាំឆ្នាំផ្នែកខាងសបង្កែតគាត់ណាពេញចិត្តជាមួយនឹងរូបភាពនោះណាមើលតើទឹកចិត្តរបស់គាត់ណាឆ្ល lãi ជីហ៊ុនខ្លាំងមែនតើងាកតើមើលជីហ៊ុនយើងវិញមានទូរិស័ព្ទមួយបានខលមកដែលបានសួរថាប៉ារបស់គាត់នឹងរួចនៅពួកគាត់ណានៅចាំខាងក្រៅមកឃើញទេប៉ុន្តែជីហ៊ុនថាគាត់ចោះទៅຢູ່ហើយតាអត់អីទេចាំជីហ៊ុនតើ តែអត់ឃើញប៉ារបស់គាត់ទៀតជីហូណាក៏ព្យាយាមខដល់លោកប៉ាខយូយូទៅបានលើសម្លេងដៀងមានមនុស្សឆ្លាក់ពីរលើដំរោអាកាចោះមកខាងក្រៅ ដោយទូរិស័ព្ទរបស់គាត់នោះក៏បានរោជីហ៊ុនយើងអាច slot ចិតខ្លាំងណាស់គាត់ក៏បានឲនរើសវែនតារបស់ប៉ាគាត់ដែលប្រកាសចិត្តតែម្ដងថានោះគឺជាប៉ារបស់គាត់ហើយពេលនោះក៏មានលេខមិនស្គាល់មួយបានខលមកឲជីហ៊ុនក៏បានលើកលេខទូរិស័ព្ទនោះឆ្លុចឲ្យគេក៏បាននិយាយប៉ុន្តែជីហ៊ុនសួរថាគេជាអ្នកណាគេមិនទាន់បាននឹងឆ្លើយផងនឹងរឿងរបស់យើងក៏ស្្លេសត្រឹមនឹងទៅគំ pon តែជក់ចិត្តផងនឹងណាសូមជម្រាបលាបងប្អូនទាំងអស់គ្នាតាមជួបគ្នានៅវីដេអូក្រោយណាបាយបាយ